Hello សួស្តីអ្នកនរគ្នាបើត្រឡប់ជួបជាមួយខ្ញុំសាជាថ្មីហើយខ្ញុំខានដូចជាខានចេញវីដេអូយូរដែរអូខេហើយចំពោះវីដេអូនេះដែរដោយសារមានគ្នាយើងចង់សួរអំពីរបៀបនៃការបដូរ font custom font so អញ្ចឹងខ្ញុំនឹងបង្ហាញអំពីរបៀបបដូរ font អូខេឥឡូវយើងមានវីដេអូមួយយើងអូសវីដេអូមួយមកហើយខ្ញុំមានវីដេអូហ្នឹងខ្ញុំអូសដាក់មកតែអានេះខ្ញុំមានហើយណាខ្ញុំគ្រាន់តែចង់ show to everyone so អញ្ចឹងយើងមានហើយអូខេឥឡូវខ្ញុំចង់បដូរ font ខ្ញុំចង់ change font របស់វាអញ្ចឹងអ្នកនរគ្នាក្នុងហ្នឹងវាងាយស្រួលទេដូចតាកម្មវិធីផ្សេងៗអញ្ចឹងយើងចូលទៅកាន់ subtitle ឧទាហរណ៍ example like នេះ title អញ្ចឹងយើងយកfont នេះអញ្ចឹងយើងអូសដាក់ចូលមកនេះយើងមាន font នេះមួយអញ្ចឹងយើងចង់ដូរ font យើងចូលមកកាន់កន្លែងនេះម្នាក់ touch អញ្ចឹងយើងចូលមកកន្លែងហ្នឹងមកយើងបដូរអូខេនេះខ្ញុំឧទាហរណ៍ថា block to homelandអូខេអានេះ block to homeland អានេះយើងអានេះរបស់គេមានស្រាប់អញ្ចឹងណាហើយបើសិនជាអ្នកទាំងអស់គ្នាពិបាកយើងមានកន្លែងផ្សេងទៀតយើងចូលមកកាន់កន្លែងនេះគឺយើង text ផ្សេងខ្លួនឯងតែម្ដងតែអានេះយើងមានគំរូរបស់គេស្រាប់អញ្ចឹងអូខេ so តបមកអានេះយើងដូរមក comport province homeland អូខេឥឡូវ font របស់យើងមានអញ្ចឹងណាហើយអញ្ចឹងយើងចង់បដូរវាយើងចុចកន្លែងនេះមកយើង select ទៅអូខេនេះឃើញយើងដូរបានទេយើងដូរបានទាំងពីពណ៌ទាំងអីទំហំ size font ហ្នឹងវាមាន bold យើងអាចបដូរទៅ bold បានទៀត so នេះឃើញទេឧទាហរណ៍ខ្ញុំ check មើលសិនអូខេឃើញទេក្នុងហ្នឹងគឺ font នៅក្នុងរបស់យើងដែលធ្លាប់តឡើងនៅក្នុងកម្មវិធី design ទាំងប៉ុន្មានគឺវាមាននៅក្នុងហ្នឹងទាំងអស់អញ្ចឹងវាងាយស្រួលទេយើងអាច change វា font វាមកដាក់ចេះមកឃើញទេអូខេ that's easy យើងអាចតឡើងតម្លាក់កម្ពស់របស់វាអាចចេះឆ្វេងស្ដាម align អូខេចឹងអាហ្នឹងវាតែប៉ុណ្្នឹងឯងចំពោះការដូរ font ដែលខ្ញុំបានឆ្លើយតបទៅកាន់ pro ម្នាក់ដែលគាត់សួរមកខ្ញុំថាយើងបដូរ font custom font មិន so បើសិនជាយើងអត់មាននេះអត់មានfont ដែលយើងចង់បានទេក្នុងហ្នឹងយើងអាចចូលមក install មកចូលក្នុង Google មកចូលក្នុង www ដាក់ font យើងចូលមកក្នុងហ្នឹងមកយើងរើសមក font ដែលយើងស្រឡាញ់យើងចូលមកនេះក្នុងនេះយើងមាន font ច្រើនអ្នកនរគ្នាអាចចូលមើលបានឥឡូវឧទាហរណ៍ថានេះអញ្ចឹងយើងអាច download វាមក download ហើយ install វាមក double click លើវាមកso
វាងាយស្រួលនៅថ្ងៃអាច extract វាក៏បានដែរនេះហើយយក install for all user ចឹងវា replace ទាំងអស់ all user ហ្នឹងចឹងback to school so ឥឡូវយើងមានកន្លែងហ្នឹងហើយខ្ញុំចង់បដូរវានេះបដូរនេះback to school BAC okay អញ្ចឹងក្នុងនេះវាអត់ដូចក្នុងកម្មវិធីផ្សេង Adobe Premiere Illustrator អីដែលយើង install ភ្លាមយើងអាចប្រើបានភ្លាមទេ so អញ្ចឹងយើងត្រូវតែ restart PC បន្ទាប់ពីយើង restart PC ហើយគឺវាអូខេហើយអញ្ចឹងយើងអាចបដូរ font វាបានហើយគឺវានឹង load ចូលឲ្យហើយអូខេឥឡូវជាមួយខ្ញុំនឹង close កម្មវិធីរបស់យើងសិនណាខ្ញុំនឹង close សិនអូខេឥឡូវយើង save សិនឥឡូវបន្ទាប់ពីយើង restart program របស់យើងហើយយើងចូលមកកាន់កម្មវិធីនឹងដែរឥឡូវយើងបើកវាសិនចាំមើលថាវានឹងអាច replace មកអត់នេះឥឡូវខ្ញុំឧទាហរណ៍នេះបើក file នឹងទៅដែរហើយនេះយើងអត់ no need license just free អូខេឥឡូវយើង check មើលនេះអ្នកទាំងអស់គ្នាគ្រាន់តែ restart វាទៅfont ហ្នឹងវានឹង load មកអូខេអញ្ចឹងគឺវាមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងផ្ដល់ជាប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីអ្នកទាំងអស់គ្នាអាច drop តម្លាក់ចូលក្នុង comment បានហើយខ្ញុំនឹង check សារជ្រាវមើលហើយនឹងផ្ញើជូនទៅអ្នកទាំងអស់គ្នាវិញអូខេអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយ don't forget to subscribe my channel ខ្ញុំនឹងបញ្ចេញនៅវីដេអូថ្មីហើយនឹងវីដេអូ travel តាក់ទងជាមួយ travel and learning about design ធ្វើតាក់ទងជាមួយ design អីចែកជូនអ្នកទាំងអស់គ្នាបើសិនជាមានចម្ងល់អាចធ្លាក់ចូលcommentបានអូខេអរគុណច្រើនជម្រាបលាបាយបាយ